ជីវិតព្រះសង្ឃរស់ដោយបានមកជាញោមមួយចំនួនតែងតែពោលថ្មីតេះដៀលដល់ព្រះសង្ឃថាបុហើយហឺហាមានកុតថ្មឡានថ្មីរបស់ទំនើបប្រើប៉ុន្តែប្រហែលជាញញោមមិនបានសម្លឹងមើលទៅដល់ទិដ្ឋភាពទាំងស្រុងដែលព្រះសង្ឃរស់នៅក្នុងព្រះជាណាចក្រកម្ពុជានោះទេញញោមកុំឃើញមួយហើយស្រុកទាំង 101 ឃើញព្រះសង្ឃ 9 អង្គហើយវារៀបទាំងអស់ថាព្រះសង្ឃកម្ពុជាសិតតែអញ្ចឹងទាំងស្រុងពុំមែនដូច្នោះទេគេថាបើបោះជាសង្ឃត្រង់ដូចថាសម្បូរដុល្លារឬហាចាយគាត់ថ្មឡានថ្មីជុំចិត្តកាយមនុស្សអ្នកទាំងឡាយមិនមកបោះឃើញទេកាន់ឆាត់ដើរកាត់ផ្សារមិនលុះថ្ងៃណាព្រោះចង់រស់ចង់រៀនចង់ចេះចង់ផុតគ្រោះចង់រួចពីជ្រោះអវិជ្ជាកុំឃើញអ្នកបោះ 3 បួនប្រាណមានវិលាឡានហើយនឹងទីស្របដល់សង្ឃគ្រប់អង្គាជេឌៀលតាមគ្នាទាំងមិនយល់វីដេអូនេះសូមផ្ញើជូនដល់ញាតិញោមពុទ្ធបរិស័ទមួយចំនួនដែលចូលចិត្តកិត្តអវិជ្ជមានដល់ព្រះសង្ឃឃើញមួយស្របដល់ 100 ជីវិតព្រះសង្ឃរស់ដោយបាយបាតណាយកថ្ងៃសំបានរៀនសូត្រធម៌ទូបីលំបាកគ្នាដែរមិនថាត្រចរជាត្រានេះមិនប្រោះសត្វទូបី ប្រសាងប្រសិទ្ធិក្មេងចាំគោរពព្រះអាចារ្យអវតារាមជាតាមពុទ្ធសាសន៍ប្រសិទ្ធិក្មេងចាំគោរព